ធនាគារជាតិរបស់ថៃប្រកាសដំឡើងអត្រាការប្រាក់សម្រាប់ប្រាក់កម្ចីបន្ទាប់ពីធនាគារជាតិប្រទេសថៃបានប្រកាសដំឡើងអត្រាការប្រាក់សម្រាប់ប្រាក់កម្ចីចាប់ពី 0.25% ដល់ 1.50% ធ្វើឲ្យធនាគារឯកជននានាចាប់ផ្ដើមដំឡើងការប្រាក់ដូចគ្នាផងដែរExim Bank គឺជាធនាគារទី2ដែលបានប្រកាសដំឡើងការប្រាក់សម្រាប់ប្រាក់កម្ចី 0.25 ពី 5.75% ក្នុងមួយឆ្នាំទៅដល់ 6% នៅក្នុងមួយឆ្នាំការដំឡើងការប្រាក់នេះអនុវត្តចាប់ពីថ្ងៃទី1កុម្ភៈឆ្នាំ2023នេះតទៅនាយកប្រតិបត្តិរបស់ Exim Bank លោករវរាគិតហូខាថនបានថ្លែងថាកន្លងមកធនាគារបានកំណត់ការប្រាក់លើប្រាក់កម្ចីសម្រាប់អតិថិជនទូទៅនិងអតិថិជន SMEs ក្នុងអត្រាមួយទាបបំផុតអស់រយៈពេលជាង3ឆ្នាំមកហើយបើទោះបីជាធនាគារជាតិដំឡើងការប្រាក់ចំនួន4ដងហើយក្តីសរុប 1% នៅក្នុងមួយឆ្នាំដើម្បីជួយឲ្យសហគ្រិនកែតម្រូវជាមួយនឹងការដំឡើងអត្រាការប្រាក់ខណៈធនាគារ Government Housing Bankប្រកាសដំឡើងការប្រាក់សម្រាប់ប្រាក់កម្ចីគ្រប់ប្រភេទ 0.25% ចាប់អនុវត្តចាប់ពីថ្ងៃទី26មករាឆ្នាំ2023នេះជាការដំឡើងការប្រាក់លើកដំបូងក្នុងរយៈពេលជាង2ឆ្នាំមកនេះលោកឆាត់ឆៃសេរីឡៃនាយកគ្រប់គ្រងធនាគារនេះបានថ្លែងថាការដំឡើងការប្រាក់សម្រាប់ប្រាក់កម្ចីមួយនេះស្ថិតនៅក្នុងកម្រិតទាបជាងការដំឡើងការប្រាក់របស់ធនាគារជាតិវានឹងមិនប៉ះពាល់នោះទេដល់អតិថិជនភាគច្រើនខណៈធនាគារបានរៀបចំអនុទានដែលបានគណនាសម្រាប់ការរំលោះដល់អតិថិជនរួចរាល់ទៅហើយគូសង្កេតឃើញថាចំណែកធនាគារឯកជនផ្សេងទៀតក៏ត្រៀមដំឡើងការប្រាក់ដូចគ្នាដែរមជ្ឈមណ្ឌលស្រាវជ្រាវ European Innovation Council រំពឹងថាគណៈកម្មាធិការគោលនយោបាយរូបិយវត្ថុនឹងដំឡើងអត្រាការប្រាក់ពីរលើកទៀតបន្ទាប់ពីហានិភ័យសម្ពាធអតិផរណាខាងតម្រូវការក្រោយការងើបឡើងវិញនៃសេដ្ឋកិច្ច